ញ៉េកូនឃើញហើយ Hello សួស្តីបានត្រៃតាមវាតើអានេះល្អហើយមួយណាក៏ល្អដែរល្អទាំងអស់ហ្នឹងត្រៃបានយើងបាច់ចាំថាសរៃពីសរៃខ្ញុំអីជាងនេះបាច់ទេបាច់ទេអត់ទៅសរៃបានសរៃមួយណាក៏ល្អដែរអុយមិនសិនណាអត់សិនក្តៅទេសិនខ្ញុំក្តៅអញ្ចឹងខ្ញុំប្រាប់បៃតាបើកន្លែងយើងបតោងឲ្យមានខ្យល់ចេញចូលខ្ញុំអត់បាំងនេះទេខ្ញុំដាក់ចែកខ្ញុំកាត់បើដាក់ផ្ដាល់នៅហ្នឹងគឺដឹងតែក្តៅខ្ញុំដាក់បាក់វាលើចេះដែរតែខ្ញុំកាត់អាធុងវាអាធុង30លីត្រអាធុងសូមួយកណាត់គ្រប់ប្រហែលក្របប្រហែលក្របទឹកដាក់បានមើល8អាងមើល2 4 6 3 8អាងហើយ8អាងប្រហែលក្របយើងវាយដល់មួយអាង3ក្របដល់3 24 25ក្របទៅពេលក្របក្របនៅមេទៀត25 26មេ5ទៀតគឺទៅ31ហើយ31ក្របឲ្យក្រប50ក្របមកបាត់ដៃបាទចុះអាចទៀងដល់100ហ៎108មែនទេរត់ប៉ែ120តើបើ120អត់ដល់នេះចុយជាប់បាត់ស្មានឹងពេកបាន100ក្រប100ក្របតើតែ180ថាពេកបាន100ក្របបានខំយកអានេះទៅនេះ100ដល់នឹងតម្លៃដូចគ្នាទេខុសគ្នា10ដុល្លារខុសគ្នា10ដុល្លារនេះឬក៏សរ៉េនឹងឲ្យគេផ្សេងតែសរ៉េណាគេផ្សេងតែយកមកណៃវិញឲ្យសរ៉េតែដាក់ប្រអប់កេះទៅវិញធំនេះសរ៉េឲ្យអ្នកណាទៅបើខ្ញុំអត់តាមបាននេះហោះអីទេបើថាមានណាគេតាមកប៉ិតអាចទៅរួចយើងឆ្នៃវាដាក់កំពង់ស្ទប់ពីក្រោយមួយទៀតមកដាក់ស្ទប់មួយថែមួយទៀតបាទស្ទប់នៅចុងគេខ្ញុំគិតចឹងឯងខ្ញុំគិតថាខ្ញុំប្រើតយោអត់មានប្រើតយោប៉ុនបងណៃប្រើ3ហ៊ុននេះបាទខ្ញុំប្រើតែ27ទេ27អត់ត្រូវក្តៅមកទៅអស់នេះចឹងបាទតោះ3បាទ34 34មកបាត់អត់អីបាទអញ្ចឹងមកខ្ញុំគិតថាខ្ញុំចង់យកអា34ត្រាក់ចុងមកកើតទេមែនទេអត់ទេយើងត34ទាំងអស់ហើយយកអាមួយទៀតអាចុងក្រោយគេសម្រាប់ stop ខ្យល់ពេលមានរុនចេញចូលសងខាងហ្នឹងហើយបាទចេញចូលនៅក្នុងហ្នឹងទៅវានឹងមកក្រោយគឺបុកឡើងលើវិញទាំងអស់មើលខ្ញុំអត់តាមយល់អាចំណុចហ្នឹងឥឡូវខ្ញុំនិយាយចេះវិញបើសិនជា motor ខ្យល់យើងមួយអាហ្នឹងមែនទេហ្នឹងហើយយើងតចេញមកក្រៅមកប្របាយ34ទាំងធប់ដល់ពេលអាចុងក្រោយគេណែអូមកថាបើមកថាបើក្រេអញ្ចឹងចុះលេខណាឲ្យធុកមូសប៉ាតិចកូនអស់យីតាអូមកថាទៅយក34ឆ្វាយទៅវិញអស់លេខអញ្ចឹងមែនទេអាកន្លែងនេះកំពុងខ្យល់ធំពីមុខអាក្រៅនេះមួយទៀតដាក់ក្នុងមួយទៀតបាទដាក់ក្រៅមួយទៀតមកដឹងឲ្យនៅបណ្ដោយនេះអាចពី100ក្រៅបានបាទក៏ប្រតែទៅយកដល់30ដល់34បាទ34ទៅអស់បើដាក់តូចវាជាៀបខ្យល់ហ្នឹងមិនអត់ទេវាស្ទប់ខ្យល់បន្តិចអវាលំនឹងអត់ត្រូវអញ្ចឹងម៉ូទ័រអាកន្លែងក្របខ្លះចេញតិចកន្លែងខ្លះចេញច្រើនដាក់34វិញអញ្ចឹងដាក់ដូវីដេអូវិញបាទខ្ញុំលើកតែតិចអានឹងទៅធំខ្លាំងដល់3500តោះនោះ50ហ្នឹងអានោះអត់ដល់50ដល់6000 6000ហ្នឹងឯងបាទលើ5000ហ្នឹង6000ដល់6000ប្របាក់ធ្វើមកតែអីចាំដល់ព្រិចអាងពេញចាំដោវីដេអូក៏បានដែរណាបាទបាទព្រលីរត់អានោះសិនខ្ញុំជួយញ៉ាំរកក្តៅស្ទៀតទៅរកក្តៅក្តៅក៏គុកមកខ្ញុំតិចស្លឹបជក់ស្លឹបខ្ញុំដាក់ខ្យល់ចោះខ្យល់ថែមដាក់បុកចូលសិនទៀតអាខ្យល់យកវាខ្យល់វាហ្នឹងទៅដាក់ឲ្យបាច់អូជួយតិចមែនទេទៅរួចទេតើរួចទេអញ្ចឹង
សំខាន់បំផុត motor ប្រើល្អមិនល្អយើងដឹងគ្រាន់តែប៉ះក្តៅណានឹងមិនថាអូយើងកវតឲ្យស្ទះខ្យល់ហើយតែខ្យល់ខ្យល់អីក៏វាក្តៅដែរបើអញ្ចឹងអាក្បាលក្រេះក្នុងប្រមាណបើកចោលទាំងអស់ក៏ដោយអាមូលមូលដកចេញទៅតតស្យោត្រង់បណ្ដាដាក់មូលប្រហើបឲ្យខុយខ្យល់ចោលណាខ្យល់ខ្យល់ចាផ្សេងអន់ឥឡូវតើមើលសិនមើលតើថើបតុងទៀតសិនមើលចាំថើបកាត់ចាំខ្ញុំតើមើលផ្លែតើណាអរគុណចាបាទអូខេពូអូខេឥឡូវយើងចូលសាច់រឿងយើងម្ដងហ្នឹងហើយអរុនសុស្ដីបាទអូខេហ្នឹងហើយអរុនសុស្ដីនេះគឺទឹកអើបាននេះគឺទឹកសម្រាប់វាស់ pH អូខេឥឡូវយើងមកវាស់ pH ទាំងអស់គ្នាណាហ្នឹងហើយអរគុណច្រើនបងប្អូនដែលជួយគ្រប់គ្រងនិងមើល page របស់ខ្ញុំ page ហ្នឹងគឺដាក់ឈ្មោះថាកសិដ្ឋានចិញ្ចឹមបង្កងដង្កៀបក្រហមតែពិតវាមិនអីអស្ចារ្យទេគ្រាន់តែឈ្មោះហ៎បាទវាអស្ចារ្យតែយើងធ្វើបានអីខ្លះហើយនៅមុននឹងយើងលក់មុននឹងដេញដោចាញ់ទៅវិញទៅមកអញ្ចឹងនេះគឺវីដេអូសម្រាប់វាស់ pH បាទហ្នឹងហើយមុននឹងយើងចង់យកទឹកណាប៉ុណ្ណាក៏ដោយប្រមាណស្រះប្រមាណស្រែក៏ដោយសំខាន់បំផុតគឺយើងយកមកដាក់ទឹក5មីលីលីត្រណាទឹកចំនួន5មីលីលីត្ររួចទៅយើងបន្តទឹកថ្នាំទឹកថ្នាំនេះ pH នេះបាទ pH តែហ្នឹងក៏វាប្រាប់រួចអស់លែងហើយយើងមិនចាំបាច់គិតគូរច្រើននេះបាទ pH តែហ្នឹងវាតែបានត្រឹមតែ 4.5 រហូតដល់ 10.0 តែប៉ុណ្ណោះបាទដាក់3ដំណក់ណាបាទโอเคนั่งไงบางคนจำช่วยแชร์เนี่ยมวยพองมั้ยสำหรับไปฮะเตะมวยนี่ฮะยังเตะตึงตึกไพรนั่งตึงตึกซาบบานตึงอ้อนั่งยังกรอนแต่มันนั่งยังวะยังยกเก้ายังนั่งบ่าเก้าตึกนั่งยังตะดูหาตึกเดี๋ยวยังเตาวะนั่งยกหมดเลยយកមកលេងកៅបាទយកមកលេងកៅហើយបានយើងដាក់ទឹកចំនួន5មីលីលីត្របាទអានេះគឺបែបបុរាណនេះជាការណែនាំបន្តិចបន្តួចទេហើយក៏វាមិនច្រើនដែរសម្រាប់វកាវ៉ះ pH មកនេះមកណាអូខេយើងដាក់ទឹកចំនួន5មីលីលីត្របាទដាក់ទឹក5មីលីលីត្ររួចទៅយើងបន្តទឹកថ្នាំចូលចំនួន3ដំណក់ហ្នឹងហើយយ៉ាងណាយ៉ាងណាយាយមួនហុងលីនៅព្រៃវែងយ៉ាងណាយ៉ាងម៉េចហើយអូខេឥឡូវយើងបន្ត3ដំណក់ចូលទៅដើម្បីដឹងកម្រិតទឹកនេះយើងយកទឹកអានេះខ្ញុំប្រាប់ត្រង់ហ្នឹងណាហ្នឹងហើយនឹងទឹករតកងគេធ្វើបានហើយអូខេហើយយើងគ្រាន់តែយកមកតេសសាកល្បងឲ្យយើងដឹងថាតេសវាស់ម៉េចអីម៉េចទៅប៉ុណ្្នឹងឯង
នេះយើងបន្តចំនួន3ដំណក់ចូលក្នុងកាហើយវាទីបន្តដូចគ្នាដែរយើងមិនផ្ទៀងចេះទេយើងមិនផ្ទៀងទៀតទេគឺយើងបន្តអញ្ចឹងបន្ត1 2 3អូខេយើងបន្តតែ3ដំណក់មកយើងក្លុកយើងមកប្រៀបធៀបពណ៌វិញណាពណ៌វិញហ្នឹងគឺបានអានេះវាបាន7.5 បាទបាន 7.5 អូខេអញ្ចឹងហើយបើសិនជាយើងដូរទឹកកំពុងចាំបកងអត់អីទេវាសំខាន់បំផុតបកងយើងដែលផ្សំនៅហ្នឹងហើយយើងអាចដូរបានអត់អីទេអញ្ចឹងទឹកយើងគឺ 7.5 ទឹកហ្នឹងគឺវាមិនមែនថាល្អបំផុតទេសម្រាប់ការចិញ្ចឹមបកងទៅតាមខេត្តផ្សេងៗយកបាននិយាយខេត្តនីមួយនីមួយទៅណាឥឡូវខេត្តណាបែរហាចន្លោះប៉ុណ្ណាវាតម្រូវទៅតាមហ្នឹងអូខេឥឡូវយើងអ្នកណាដែលនៅខេត្តណាយើងត្រូវតែដឹងថាអមថាអ្នកនៅខេត្តបាត់ដំបងអញ្ចឹងពេលហាអាចទៅដល់ 7.5 បានទៅ8បានអញ្ចឹងបាននៅចន្លោះរយៈពេលប្រហែលទៀតហើយដែលវាអត់កើតរោគអញ្ចឹងនៅចន្លោះពេល1ខែទៅ2ខែទៅប៉ុណ្ណោះដែលអត់កើតរោគទៅ3ខែណាចំពោះអ្នកនៅកាចេះវិញអ្នកនៅកាចេះបើសិនជាពេលហានៅចន្លោះពី7ទៅ 7.5 វាអាចមានងាយនឹងកាត់ស្លែឬក៏កាត់អុចអុចសសពេញខ្លួនវាហ្នឹងអញ្ចឹងវាតម្រូវការវាត្រឹមតែ6ទៅ 6.5 តែប៉ុណ្ណោះហ្នឹងបើសិននេះយើងនិយាយជាមធ្យមវិញវាអាចពី 4.5 រហូតទៅដល់ 8.5 ហ៎អត់មានបញ្ហាទេបាទសម្រាប់បែបធម្មជាតិហ្នឹងការបកស្រាយបែបនេះខ្ញុំមិនបាននិយាយថានៅខេត្តណាខេត្តណីទេខ្ញុំនិយាយទូទៅតែម្ដងបាទសម្រាប់ទូទៅតែម្ដងណាបាទយល់យរំគឺទាំង24ខេត្តក្រុងបើសិនជានៅសៀមរាបម្ដុំប្រាសាទបកងឬក៏ហួសអង្គរងៃតិចហ្នឹងបើហាអាចក្រោម 4.5 ទៀតនោះទៅក្រោមដីយោបាទតែបើនៅកាចេះវិញបាទម្ដុំត្រង់ណាទេពេចឈ្មោះបាទទៅហើយអញ្ចឹងទឹកដីវាខុសគ្នាទាំងអស់ហ្នឹងសម្បិតរតនគិរីក៏ដោយរតនគិរីបើសិនជាប៉េហា6ទៅ 6.5 ធំលឿនមែនតើល្អលឿនមែនតើបើចំពោះនៅកំពង់ឆ្នាំងវិញនៅកំពង់ឆ្នាំងវិញបើអាចទៅរួចប៉េហាត្រឹមតែ6ទៅ 6.5 បានហើយហើយសាធារ៉ានៅចន្លោះត្រឹមតែ3ដំណក់2ដំណក់3ដំណក់4ដំណក់អូខេអត់ចេះមានបញ្ហាបកងអត់ខ្មៅឯសល្អហ្នឹងហើយចាំតិចទៀតចាំយើងនិយាយពីរឿងធ្វើសិភៅវិញបាទបងប្អូនណាក៏ឆ្លៀតឱកាសក៏ធ្វើមុនក៏ធ្វើទៅសំខាន់បំផុតឲ្យវាត្រឹមត្រូវបាទទៅតាមកលៈទេសៈទៅតាមទីកន្លែងមូលហេតុអីនៅកន្លែងណាខេត្តណានិយាយឲ្យចំចំហើយកុំឲ្យនិយាយតែសម្រាប់ចិញ្ចឹមបង្កងណានិយាយឲ្យចំខេត្តណាខេត្តណីនៅចន្លោះភូមិឃុំស្រុកណាអាហ្នឹងបានវាត្រឹមត្រូវ
បើសិនជាយើងនិយាយជាទូទៅអញ្ចឹងវាមានលក្ខណៈធំធេងណាជាទូទៅហ្នឹងឥឡូវពេលហាសម្រាប់ដែលបងប្អូនឯកជនចាំនៅអាងស៊ីម៉ង់ខ្ញុំនិយាយតែរឿងសបនិមិត្តតែម្ដងព្រោះអីរងថ្ងៃនេះសបោបងប្អូនដែលគាត់មាន business ក្នុងការលក់កូនបង្កងផ្សេងផ្សេងហ្នឹងដែលអត់មានសមត្ថភាពផលិតខ្លួនឯងដែលយកមកពីក្រៅប្រទេសឬក៏យកមកពីណាខ្ញុំមិនថាទេសំខាន់បំផុតឲ្យចេះកែបញ្ហារបស់ឲ្យប្រជាពលរដ្ឋឬក៏ឲ្យអតិថិជនដែលគាត់ទិញយកទៅចិញ្ចឹមវាអត់មែនឯងសំខាន់ឲ្យពួកបងប្អូនទាំងអស់ហ្នឹងឲ្យយល់ដឹងអំពីការវាស់ទឹកហើយនិងលំនឹងទឹកបាទចង់យកមកកូនមកពីណាពីណេខ្ញុំថានេះវាសំខាន់បំផុតឲ្យដឹងប្រវត្តិពូជប្រកងមកពីណាគេផលិតនៅសាធារ៉ែប្រមាណបាទបេហាប៉ុណ្ណាដើម្បីតម្រូវឲ្យពួកគាត់ចិញ្ចឹមនៅខេត្តណាវាសំខាន់បំផុតណាស់អារឿងខេត្តនីមួយៗនឹងតែម្ដងដែលបេហាតែយើងយកកូនប្រកងមកតម្រូវសម្រាប់កូនប្រកងអ្នកខ្លះគាត់បង្កាត់គាត់ផ្សាំនៅនៅស្រះដីអញ្ចឹងហើយចំពោះបងប្អូនខ្លះដែលគាត់ធ្វើអាងស៊ីម៉ង់ខ្ញុំឃើញហើយខ្ញុំនិយាយដោយផ្ទាល់តែម្ដងចំពោះអ្នកខេតស៊ីមរៀបខ្ញុំឃើញអ្នកខ្លះក៏ធ្វើអាងស៊ីម៉ង់ចេញតាម YouTube មកហើយចេញតាម YouTube មកក៏ដាក់ក្នុងដីក្នុងអាងស៊ីម៉ង់បាទអានេះវាចាប់ដើមបញ្ហាហើយសិតតែបញ្ហាមិនត្រឹមតែខ្លួនឯងរហូតដល់អ្នកដតីទៀតណោះបាទអញ្ចឹងធ្វើយ៉ាងណាក៏ដោយដាក់ដីវាមានមូលហេតុដាក់ដីដីហ្នឹងតើអាងយើងអាងវាមិនទៀតអាងនៅ5ថ្ងៃឬក៏អាងបែបណាឬក៏អាងក្នុងម្លប់បើសិនជាយើងដាក់ដីដាំស្រូវនិយាយពីក្នុងម្លប់វិញបងប្អូនមានណាគេធ្វើស្រូវក្នុងម្លប់ទេបើអត់មានពលឺកំពូភ្លើងហ៎បើថានៅជប៉ុនវិញគេដាំស្រូវក្នុងនៅក្រោមដីក្រោមភ្នំក៏ប៉ិតមែនក៏ប៉ុន្តែវាមានកំពូភ្លើងសម្រាប់ស្រូបបាទបំបែកនិយាយថាពលឺព្រះអាទិត្យហ្នឹងហើយដើម្បីចិញ្ចឹមរាងកាយដើម្បីបញ្ចេញឧស្ម័នកាបូនិកនិងអុកស៊ីសែននិងស្រូបអុកស៊ីសែនណែយើងអត់តាន់ដឹងយើងដាក់ក្នុងបន្ទប់យើងបាទនៅក្នុងក្រុងយើងដាក់ដាំស្រូវហើយនិយាយរួមទៅគាត់លែងយកដាក់អាងស៊ីម៉ង់ហ្នឹងក៏ដាក់ដីដាក់សិតសិតតក្រាស់មកទឹកហ្នឹងដាក់ដើម្បីអីដើម្បីឲ្យវេទនាខ្លួនឯងហ្នឹងបាទអត់បានប្រមាណទេមិនលើសពី3ខែទេធានាហ្មងដីស្អុយរលួយដោយសារវាគ្មាននៅប្រតិកម្មដោយសារគ្មានអ្វីដែលស្រូបអាស្អុយរលួយនឹងចេញពីក្នុងអាងពីក្នុងដីហ្នឹងអញ្ចឹងខ្ញុំឃើញ YouTube វាច្រើនពេកហើយអញ្ចឹងវាធ្វើឲ្យខុសតឯងវាមិនក្រាន់ទេឲ្យខុសអ្នកដតីដែរអញ្ចឹងសុំលើក្រោយមុននឹងធ្វើអីក៏ដោយយើងនិយាយថាប្រើរយៈពេលប្រហែលថ្ងៃដើម្បីដាក់អាងស៊ីម៉ង់ដាក់ដីហ្នឹងអញ្ចឹងវាមានរយៈពេលថ្ងៃរបស់វាមិនមែនតែប្រើបានរហូតមិនមែនទេដីនឹងអស់ច្រើននឹង3ខែយ៉ាងយូរបំផុតហើយ3ខែបើបងប្អូនគ្មានសមត្ថភាពអស់ច្រើននឹង1ខែនឹងស្អុយរលួយដូរទឹកតែម្ដងគឺទឹកវល់តែម្ដងមិនអាចធ្វើការងារកើតអាចតទៅមុខទៀតកើតទេហើយបងប្អូនខ្លះគាត់ទៅឆ្លាតទៅទៀតតទៅទៀតដែរឆ្លាតត្រង់ណាដឹងទេបាទគាត់យកវីដេអូតឡាក់ទៅធ្វើ YouTube ហើយគាត់ក៏ខុសតទៀតឲ្យគេអ្នកតែខុសច្រើនទៀតអញ្ចឹងខ្ញុំបង្រៀនឲ្យដាក់ដីក្នុងខ្ញុំមិនមែនខ្ញុំបង្រៀនទេខ្ញុំធ្វើដាក់ដីក្នុងអាងថង់ផ្លាស្ទិកបាទថង់ផ្លាស្ទិកដើម្បីអីស្រូវប្រភេទស្រូវម៉េចសួរតយល់ប្រភេទស្រូវអត់អត់មានតន្ទឹងថាប្រភេទស្រូវម៉េចផងហ្នឹងបាទស្រូវអីគេខ្លះអញ្ចឹងយើងត្រូវតយល់ពីតម្រូវការពេលហាបោះវាទៀត
ហ្នឹងហើយអត់មានអ្នកណាសួរគឺខ្ញុំអត់ប្រាប់តែម្ដងតើប្រភេទស្រូវអីដែលល្អបំផុតសម្រាប់ DPH ចន្លោះពីប៉ុណ្ណាទៅណាវាស្រូបស្អុយរលួយប៉ុណ្ណាទៅប៉ុណ្ណាណាអញ្ចឹងគាត់យកស្រូវអីគេខ្ញុំប្រាប់គាត់ប្រភេទស្រូវដាំស្រូវដាំស្រូវក្នុងអាងថង់ផ្លាស្ទិកខ្ញុំដាក់ដាំហីបាទតែបងប្អូនខ្លះគាត់ឆ្លាតទៅទៀតគាត់យកស្រូវដែលស្ទូងមកស្រូវមកពីណាទេដកមកពីណាទេយកមកស្ទូងវាស្ទូងដើម្បីអីហើយវាស្រូបអាចក្នុងរយៈពេលប្រហែលខែប្រហែលថ្ងៃដឹងអត់ទំរំតែគ្នាស្រូបអាចប្រកងចេញពីអាដីនឹងគ្នានឹងវេទនាប៉ុណ្ណារលួយអារឹសចាស់បង្កើតណៃត្រាតណៃត្រីទៀតបង្កើតទៅជាអាមួយញាក់ទៀតស្អុយរលួយទៀតហ្នឹងហើយខ្ញុំអត់យល់ពួកគាត់ធ្វើសោះហ្នឹងហើយមានបងប្អូនមកណែហ្នឹងហើយមានបងប្អូនមួយចំនួនខ្លះទៀតគាត់ដាក់ចោដាក់ចោដាក់សរាយដាក់កផ្លោកបាទសួរដាក់សរាយដាក់ចោដាក់កផ្លោកហ្នឹងដាក់ក្នុងអាងហ្នឹងចំនួនមានកំណត់ដែរឬអត់គាត់មានប្រាប់គេថាមានចំនួនមានកំណត់ដែរឬអត់អញ្ចឹងមានចិត្តដាក់អីដាក់មានចំនួនកំណត់ទៅទៀតបាទហើយដាក់រយៈពេលប្រហែលខែប្រហែលថ្ងៃហើយវាប្រតិកម្មទៅបែបណាទៅបែបណៃបើបងប្អូនចង់ដឹងបាទចង់ពិសោធន៍ដោយខ្លួនឯងកុំតន់អាជឿគេកុំតន់ធ្វើតាមគេយកអាកផ្លោកយកអាចោរួអាអីនឹងទៅដាក់ក្នុងអាងស៊ីម៉ងមកបានមួយអាទិត្យអត់វាស្អុយរលួយអត់ហ្នឹងហើយបើចង់ដឹងយើងពិសោធន៍ខ្លួនឯងមើលតើវាស្អុយរលួយទេស្អុយរលួយអត់ដល់ពីអាទិត្យទេធានាហ្មងដាក់បាត់អាងខ្មៅវក់បញ្ញាហ្នឹងហើយសួរមានអីស្រូបវាអត់មានផងហ្នឹងមានតែបូមអាចវាចោលហត់នៅហត់ទៀតបើសិនតែអាងដីវិញយើងគិតមើលទៅមួយខែមិនតាន់ដីនឹងខ្មៅរលួយហើយបាទចូល2ខែភ្លាមមើល3ខែភ្លាមបងឯងបងប្អូនឯងចោះដើរចោះចូលបើមិនទឹកស៊ីតាមរាមជើងហ្នឹងសួរតែប្រកងវាការរោគទេបាទបើសិនតែយើងប្រៀបធៀបទៅអញ្ចឹងវិញឥឡូវយើងនិយាយពីបញ្ហាចាំយើងតជាមួយនឹងអាដាក់កផ្លោកដាក់ចោវិញបញ្ហាសម្រាប់និយាយរួមបញ្ហាសម្រាប់អាងស៊ីម៉ង់ឬក៏ថង់ប្លាស្ទិកហ្នឹងវាតម្រូវការនៅចន្លោះពី 6.5 ទៅ 7.5 ឲ្យវាលំនឹងបាទពេលដែលយើងធ្វើឲ្យវាលំនឹងនៅចន្លោះប៉ុណ្ណាទៀតហើយបាទវានៅចន្លោះពី6.5 ទៅ 7.5 អញ្ចឹងយើងទុកចោលវារយៈពេល3ថ្ងៃទៅ10ថ្ងៃទៀតឯណោះបាទនៅចន្លោះពី3ថ្ងៃទៅ10ថ្ងៃហ្នឹងយើងវាស់មើលម្ដងទៀតមុននឹងយើងដាក់ចោលហ្នឹងយើងវាស់មើលម្ដងទៀតថាតើវាឡើងដល់ 8.5 ឬក៏ 9 ឬក៏វាធ្លាក់ចុះនៅសោះ 5.5 ហ្នឹងឯងយើងវាស់វាទៀតវាស់រួចហើយបានយើងយកប្រកងទៅដាក់បើសិននៅចន្លោះពី3ទៅ10ថ្ងៃហ្នឹងបើហាននៅតែ6.5 ទៅ7.5 តដែលអូខេអញ្ចឹងដាក់បានអញ្ចឹងយើងមិនបាច់ចាំគិតអីច្រើនទេដឹងតែទឹកហ្នឹងយើងដឹងអានឹងសមត្ថភាពរបស់យើងហ៎ហ៎យើងមានសមត្ថភាពអូខេអញ្ចឹងអារម្មណ៍អត់ល្អទេអញ្ចឹង
ឈប់ប៉ះនេះសិនហេវបាយ